ធំជាងភ្នែកខ្ញុំទៀតជូរខ្លាំងពេកទេរសជាតិវាជូរអែមហឹមម្ទេសហុយម្ទេសក្រៀមណាក្លុកអំបិលម្ទេសអូយនិយាយតែឥឡូវគេចូលដល់ខែត្រេនេះប៉ុន្តែដោយសារយើងអត់មានលទ្ធភាពទិញត្រេនទេឥឡូវយើងញ៉ាំគុយសិនទៅក្លុកអំបិលម្ទេសនេះក៏ជាតិសាហាវព្រៃផ្សៃដែរតែសំខាន់ណាគុយរបស់ខ្ញុំនេះគឺថាពណ៌ឡើងមាសហ្មងហើយគុយហ្នឹងគឺជាតិ the best ហ្មងឥឡូវខ្ញុំភ្លក់តូចជាមួយនឹងក្លុកអំបិលម្ទេសមើលឥឡូវមើលតាមអំបិលជាប់នៅស្លាបព្រាដឹងថាវាហិលប្រហែលប្រហែលប៉ុណ្ណាអឺហឹមអត់ជូរខ្លាំងពេកទេរសជាតិវាជូរអែមហើយមិនត្រឹមតែជូរអែមទេវាឈ្ងុយហើយត្រូវជាមួយនឹងអំបិលម្ទេសរបស់យើងខ្ញុំយកម្ទេសហុយម្ទេសក្រៀមណាអូជាតិខ្លាំងណាស់អ្នកនរគ្នាអើយអធិស្ឋានផងអ្នកដែលឃើញពេលយប់ហើយជាពិសេសអ្នកគាត់មាន baby អីចឹងណាព្រោះអីមកជូរកាត់យប់ចឹងគាត់រៀងហេវហឹមសុំចាក់គាត់ទេឥឡូវសុំភ្លក់អាធំនេះទៀតនិយាយទៅបើអត់ញ៉ែមអត់បានបរិសាតែវាតំណងពេកហើយសំខាន់គុយពណ៌ឡើងមាសហ្មងនេះមិនចេះតែនិយាយទេណាហឹមហឹមអូយហើយអំបិលក៏ជាតិម៉េះស៊ីគ្នាមួយគុយបណ្ដោយអំបិលហ្នឹងម្ទេសហុយអ្នកនរគ្នាដូចឃើញណាមិនម្ទេសស្វាយម្ទេសក្រៀមចឹងវាហើងងុំឆ្ងាញ់ហើយជាមួយនឹងគុយរបស់យើងវាឈ្ងុយរសជាតិជូរអែមហើយសាច់ទាំងពេញពេញហ្មងណាធំជាងភ្នែកខ្ញុំទៀតសាច់ឆ្ងាញ់ឆ្ងាញ់និយាយទៅឃើញចៃអត់អួតអត់បានហ្មងចឹងត្រូវតែបញ្ញាហើយពណ៌ឡើងមាសនេះខ្ញុំនិយាយចឹងក្លិនតរេនេះយើងអងសិនដោយសារឥឡូវគុយក៏សបោដែរហើយធូរថ្លៃទៀតទឹកមាត់ពេញហ្នឹងជាសៃផង